មត្រតេស្នីជុនជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសិល្បៈរបស់ទ្រទូ Fresh News សម្រាប់ព័ត៌មានសិល្បៈនៅពេលនេះគឺលើកតែកតងទៅនឹងតារាសម្ដែងប្រុសលោកឃីមរតនៈកើតជំងឺមហារីកជាង3ឆ្នាំប៉ុន្តែមិនដែលសមជំនួយដារ៉ាសម្ដែងលោកឃីមរតនៈដែលត្រូវបានគេស្គាល់ថាជាតួបងធំនិងជាតួចិត្តអាក្រក់នៅក្នុង MV និងក្នុងរឿងបានកើតជំងឺមហារីកពោះវៀនធំនិងគ្រោះក្នុងប្រមាទធ្ងន់ធ្ងររយៈពេលជាង3ឆ្នាំមកហើយដែលលោកទើបតែបានឆ្លងកាត់ការវះកាត់កាលពីពេលថ្មីៗនេះអ្វីដែលគួរឲ្យសរសើរគឺលោកនៅតែរឹងមាំនិងមិនដែលលឺចេញមុខអំពាវនាវសុំជំនួយពីសប្បុរសជនទាល់តែសោះលោកឃីមរតនៈបាននិយាយថាលោកកើតជំងឺទាំងពីរប្រភេទរយៈពេលជាង3ឆ្នាំមកហើយដែលមុនពេលមានតភាពវះកាត់លោកមានសភាពចុកខ្លាំងនិងក្តៅដល់ថ្នាក់សន្លប់ពិបាកដោយស្លាប់ទាំងរស់លោកបានធូរសពថ្ងៃបន្ទាប់ពីទទួលបានការព្យាបាលជាច្រើនលើកនៅប្រទេសថៃយ៉ាងណាមិញលោកថាជីវិតរបស់លោកពេលថានឹងមានភាពល្អប្រសើរបែបនេះបានតែរងវង4ទៅ5ឆ្នាំប៉ុណ្ណោះបន្ទាប់ពីការវះកាត់តែលោកមិនតក់ស្លុតទេគឺនៅតែក្លាហាននៅក្នុងការប្រឈមមុខដោយលោកគិតថាថ្ងៃណាថ្ងៃនឹងទៅលោកថាសភាពធ្វើទុកនៅតែកើតឡើងម្ដងម្កាលបើទោះជាបានវះកាត់យកដុំសាច់កាចេញនៅក្នុងដំណាក់កាលទី1ដូច្នេះហើយទើបលោកមិនសូវកើតច្រើនហើយតែងតែចូលរួមនៅក្នុងសកម្មភាពសិល្បៈដើម្បីកុំឲ្យអារម្មណ៍កើតច្រើនលោកសប្បាយចិត្តដែលទទួលបានការយកចិត្តទុកដាក់ច្រើនពីបងប្អូនមិត្តភ័ក្តិនិងអ្នកសិល្បៈក្រោយពីដឹងថាលោកមានជំងឺទាំងពីរលោកកាន់តែមានកម្លាំងចិត្តនៅពេលបងធម៌ម្នាក់របស់លោកជាអ្នកផ្ដល់ការរ៉ាប់រងនៅក្នុងការព្យាបាលឲ្យលោកទៅដល់ប្រទេសកន្លងមកចំណែកឯឪពុកម្ដាយរបស់លោកក៏ជួយគិតគូរផងដែរដោយគ្រាន់តែលោកមិនសូវហ៊ានរំខានដោយសារតែពួកគាត់ក៏ចាស់ចាស់អស់ហើយដែរ